នៅពេលដែល Illustrator របស់យើងអត់ស្គាល់ font អក្សរខ្មែរសូមបងប្អូនចុច Ctrl K ហើយយកពាក្យថា Type បន្ទាប់មកចុច Tick ចុច OK អញ្ចឹងកន្លែងនេះគឺយើងចុចបិទរួចហើយយើងបើកសារថ្មីម្ដងទៀតហើយយើងទៅសេវានឹងដំណើរការឲ្យយើងវិញហើយ